គោរពជម្រាបសួរមេមីងបងប្អូនសូមបង្ហាញពីការផ្សាំអាស័យខ្ទិះទឹកឃ្មុំបាទបងប្អូនឃើញទេបាទចេញទៅពាំងមកអញ្ចឹងចេញទៅពាំងវាបាទចាំមួយខាងវាមាន4ណាពាំងហ្នឹងមាន1 2 3 4អញ្ចឹងឲ្យតែវាសល់ត្រឹមតែ3ភ្នែកទេអត់អីទេបាទ3ភ្នែកវាខូច1ខូច2ខូច3 8ភ្នែកស្មីឲ្យបានសល់4អូសល់4នេះសល់3បាទសល់2ក៏បានដែរតែបាន3ល្អតែនេះនៅទាំងអស់ភ្នែកវានៅទាំងអស់អញ្ចឹងកូនសិស្សខ្ញុំផ្សំវគ្គមុននេះបាទផ្សំវគ្គមុនបាទអញ្ចឹងអាស័យហ្នឹងយើងត្រូវការផ្សំឲ្យវាណែនហាប់ល្អបាទណែនហាប់ល្អណែនហាប់ល្អបានវារស់បាទតែបើយើងដាក់ធូធូអត់រស់ទេដាក់ធូធូអត់រស់ចេញភ្នែកនេះដោយសារតែមួយរយៈនេះត្រូវភ្លៀងបាទមានភ្លៀងអញ្ចឹងវារីកភ្នែកមកនោះតែកន្លះខែយ៉ាងយូរណាស់20ថ្ងៃទៀតចេញទៅពាំងមកអញ្ចឹងប៉ុណ្ណេះយើងអាចផ្សំបានបាទតែបើបានមុនហ្នឹងកាន់ល្អផ្សំរដូវពេលខែរាំងពេលខែរាំងយើងផ្សំភ្នែកវាអត់ទាន់រីកវាអត់ទាន់ចេញភ្នែកមកអញ្ចឹងការរស់ហ្នឹងវាល្អច្រើនហើយខែរាំងហ្នឹងផ្សំដ៏ល្អគឺកំឡុងពេលខែខែ1ខែ2ខែ3តែចូលខែ4ក្តៅខ្លាំងក៏ពិបាកដែរបាទការរស់ក៏វាភាគរយនៃការរស់គឺលំបាកដែរសូម្បីថាយើងដាក់ក្នុងរោងស្បៃគ្រប់គ្រងកម្ដៅបានច្រើនកាត់បន្ថយកម្ដៅបានច្រើនមែនប៉ុន្តែដោយសារបរិយាកាសក្តៅខ្លាំងដូចឆ្នាំនេះឡើងដល់39 40 41អញ្ចឹងភាគរយនៃការរស់វាមិនសូវមានច្រើនបាទអាចថាមិនសូវមានច្រើនអីរស់វា100អញ្ចឹងទៅអាចថារស់70 80បាទឬក៏អាចរស់5 60អញ្ចឹងតែបើរដូវខ្ទង់ខែ2ខែ3បាទខែ1ខែ2ខែ3ហ្នឹងល្អហើយខែនេះខែ6នេះក៏អត់អីដែរបាទចូលខែ6ហ្នឹងវាកាត់ខែ5នេះចុងខែ5ជិតខែ6អញ្ចឹងការរស់ផ្សំរស់ល្អដែរតែកំឡុងខែ4ដែលយើងមុនចូលឆ្នាំហ្នឹងក្រោយចូលឆ្នាំក្តៅខ្លាំងដល់អញ្ចឹងមិនសូវល្អទេអាកាសធាតុបែបហ្នឹងបាទអញ្ចឹងយើងដាក់នេះធ្វើម៉េចឲ្យវាណែនល្អបាទបើយើងអត់ណែនល្អទេអត់ការរស់មិនល្អទេហើយការផ្សំនេះប្រើខ្ជុងកាមបាទប្រើខ្ជុងកាមប្រើយើងហៅខ្ជុងកាមដោយសារតែវានៅជាខ្មៅច្រើនតែបើផេះវាសបាទផេះសបងប្អូនចាចឹងណែនបាទវាហាប់ល្អសំខាន់ហាប់ល្អយើងដល់មកអត់មានអង្គើទេតាណាអង្គើគឺអត់ល្អឲ្យការរស់អញ្ចឹងបាទឃើញទេតឹងមែនទេណាណែនល្អបាទអរគុណបាទអរគុណបងប្អូនបាទជម្រាបលា។